ញារោសៀថ្ងៃទី24ខែកុម្ភៈឆ្នាំ2022វេលាម៉ោង14:30នាទីនៅវិមានព្រឹទ្ធសភាសម្តេចវិបុលសេនាប្រកបដោយសេចក្តីឆោមប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបសាវនាកាជាមួយនឹងអាយុដំដាតុ3អ៊ីស្ម៉ាអែលសាបរីប៊ីនយ៉ាកុកនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីក្នុងឱកាសដែលអាយុដំដឹកនាំគណៈប្រតិភូជាន់ខ្ពស់ មកបំពេញធិសនៈកិច្ចផ្សព្វផ្សាយនៅព្រះរាជាណាចក្រកម្ពុជាពីថ្ងៃទី23ដល់ថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ក្នុងនាមប្រជាជនកម្ពុជានិងប្រសិទ្ធិសម្តេចវិបុលសែនភក្តីសឯកជំបានសម្តេចនៅសិក្ដីរីជរៀងនិងស្វាកុមដល់កក់ក្ដៅចំពោះឯកឧត្តមនាយរដ្ឋមន្ត្រីនិងកណៈប្រតិភូដែលបានអញ្ជើញមកបំពេញធិសនៈកិច្ចមិត្តភាពនិងជាផ្សព្វផ្សាយនៅព្រះរាជាណាចក្រកម្ពុជា តាមរយៈដំណើរទេសនកិច្ចរបស់គណៈប្រតិភូនេះបច្ចុប្បន្នរួមចំណែកដល់ការពង្រឹងពង្រីកចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសន եր ប្រជាជនទាំងពីរដើម្បីជាផលប្រយោជន៍យ៉ាងធំធេងសម្រាប់ប្រជាជននិងប្រទេសទាំងពីរទាំងពេលបច្ចុប្បន្ននិងទៅអនាគតទេសនកិច្ចរបស់អាយុដ៉ាប់នីយ៉ូកែសនេះស្របពេលដែលប្រទេសទាំងពីរអបអរសាទរខួបលើកទី65ឆ្នាំ ໃນថ្ងៃបង្កើតតំណែងតំណាងការទូតរវាងប្រទេសມາເລເຊຍនឹងព្រះរាជាណាចក្រកម្ពុជាដែលត្រូវបានកសាងឡើងដោយស្នាព្រះហ័ករបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដនឹងថ្នាក់ដឹកនាំជាន់ខ្ពស់ម៉ាឡេស៊ីចំនួនមុនសម្ដេចប្រធានប្រសិទ្ធិបានថ្វាយព្រះពរព្រះមហាក្សត្រនិងប្រសិទ្ធពរជូនអាយ៉ដបនាយរដ្ឋមន្ត្រីនឹងថ្នាក់ដឹកនាំជាន់ខ្ពស់ ព្រមទាំងប្រជាជនម៉ាឡេស៊ីសូមទទួលបាននូវវឌ្ឍនភាពវិបលភាពក្នុងការអភិវឌ្ឍសម្តេចបានសម្ដេចនឹងការអបអរសាទរចំពោះការសម្ដែងនូវសមតិផលទាំងឡាយដែលប្រជាជននឹងរដ្ឋាភិបាលនៃប្រទេសម៉ាឡេស៊ីសម្ដែងបាននេះពេកកន្លងទៅហើយសម្ដេចមានជំនឿជាជាថាប្រទេសនឹងប្រជាជនម៉ាឡេស៊ីនឹងសម្ដែងនូវសមតិផលធំធំនិងថ្មីៗបន្ថែមទៀត ប្រទេសកម្ពុជាចាត់ទុកការរីចម្រើនរបស់ប្រទេសម៉ាឡេស៊ីគឺជាការរីចម្រើនរួមរបស់អាស៊ាននេះឱកាសនោះអាយដាមដាតូសេរីអ៊ីស្ម៉ាអែលសាបរីប៊ិនយ៉ាកូបបានមានថ្លែងពោលចំពោះការអភិវឌ្ឍដ៏ខ្លាំងក្លានិងវិបលភាពរបស់ប្រទេសកម្ពុជាដែលបានផ្តល់ផលប្រយោជន៍យ៉ាងធំធេងសម្រាប់ប្រជាជននៃប្រទេសកម្ពុជាទាំងមូលជាមួយគ្នានេះ អាយុដមបានសម្ដែងនឹងការអបអរសាទរចំពោះជោគជ័យរបស់ប្រទេសកម្ពុជាក្នុងការទប់ស្កាត់នឹងការរីកចរ๋ងនៃកូវីដ -19 អាយុដមនយោបាយរដ្ឋមន្ត្រីបានជំរាបជូនសម្ដេចប្រធានប្រសិទ្ធិជ្រាមអំពីចំនួនពិភាក្សារវាងអាយុដមជាមួយនឹងសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននយោបាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីប្រកមុញដោយទទួលបាននូវលទ្ធផលគួរជាទីមោទនៈ ឯជឿនមនយោបាយរដ្ឋមន្ត្រីបានគូបញ្ជាក់ថាប្រទេសម៉ាឡេស៊ីសូមស្វាគមន៍នឹងការអន្តរាគមន៍យ៉ាងពេញទំហឹងចំពោះប្រទេសកម្ពុជាក្នុងនាមជាប្រធានបដូវេននៃមហាសនนิบาតអន្តរជាតិអាស៊ានអាបាលើកទី43នៅឆ្នាំ2022នេះហើយប្រទេសទាំងពីរនឹងខិតខំប្រឹងប្រែងរួមគ្នាដើម្បីសហការក្នុងការដោះស្រាយបញ្ហាប្រឈមមួយដែលកំពុងកើតមាននៅក្នុងតំបន់ ឯយុធមន្ត្រីរដ្ឋមន្ត្រីបានមានប្រសាសន៍ថាប្រទេសម៉ាឡេស៊ីសូមស្វាគមន៍នឹងកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និតរវាងសភារនៃប្រទេសទាំងពីរក្នុងនោះសភារម៉ាឡេស៊ីបានបង្កើតនូវក្រុមមន្តភិបចំនួន36ក្រុមរួមមានឥណ្ឌូនេស៊ីសង្ហបរីនិងវៀតណាមក្នុងន័យនេះប្រទេសម៉ាឡេស៊ីសូមស្នើឲ្យសភាកម្ពុជាពិចារណាបង្កើតក្រុមមន្តភិបនេះ ដើម្បីបងើកកិច្ចសហប្រតិបត្តិការក្នុងផ្លាស់ប្តូរទស្សនៈកិច្ចរវាងក្រមមិត្តភាពនៃប្រទេសទាំងពីរព្រមជាមួយគ្នានេះអាយុដបនាយរដ្ឋមន្ត្រីបានអញ្ជើញសម្ដេចប្រធានព្រះសភាទៅបំពេញទស្សនៈកិច្ចនៅប្រទេសម៉ាឡេស៊ីងារពេលសម្ស្របណាមួយសម្ដេចប្រធានព្រះសភាបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលនៃប្រជាជនម៉ាឡេស៊ីដែលបានរៀបវិភាគទានជាថាវិកានិងសម្ភារៈសុខាភិបាលដល់រដ្ឋាភិបាលកម្ពុជា ក្នុងគ្រាដែលកំពុងប្រយុទ្ធនឹងជំងឺ COVID-19 សម្តេចបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលម៉ាឡេស៊ីដែលបានជួយអភិវឌ្ឍធនធានមនុស្សរបស់កម្ពុជាតាមរយៈការផ្ដល់អាហារូបករណ៍រយៈពេលវែងរយៈពេលមធ្យមដល់មន្ត្រីនានាស្ដេចកម្ពុជាដែលបានទៅសិក្សានៅប្រទេសម៉ាឡេស៊ីហើយសម្តេចក៏បានថ្លែងអំណរគុណដល់រដ្ឋាភិបាលម៉ាឡេស៊ីនិងសហគមន៍ម៉ាឡេស៊ីនៅកម្ពុជាដែលបានជួយដល់វិស័យអប់រំសិក្សាទីការផ្នែកអនាម័យ នៃសុខាភិបាលនឹងមនុស្សធម៌ដល់បងប្អូនជនជាតិអ៊ីស្លាមនៅកម្ពុជាផងដែរសម្តេចប្រធានព្រឹទ្ធសភាបានគូបញ្ជាក់ថាឆ្នាំ2022នេះសភាកម្ពុជានឹងធ្វើជាប្រធានបដូវវេទមហាសន្និបាតអន្តរជាតិអាស៊ានអាយប៉ាលើកទី43ក្នុងនាមសភាកម្ពុជាសម្តេចបានអញ្ជើញឯកឧត្តមប្រធានព្រឹទ្ធសភានឹងឯកឧត្តមប្រធានរដ្ឋសភាម៉ាឡេស៊ី ដឹកនាំគណៈប្រតិភូចូលរួមមហាសន្និបាតអន្តរជាតិអាស៊ាននឹងបំពេញធិសនកម្មជាផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាសម្តេចប្រធានប្រសភាបានសម្ដេចនៅសេចក្តីរីករាយចំពោះការផ្លាស់ប្តូរពាណិជ្ជកម្មរបស់ប្រទេសទាំងពីរដែលមានការកើនឡើងជាលំដាប់ទោះបីជាប្រទេសទាំងពីរត្រូវរងសម្ពាធពីវិបត្តិនៅក្នុងជំងឺកូវីដ19ក៏ដោយសម្តេចបានឯកភាពចំពោះប្រសាសន៍របស់អយុធនីយរដ្ឋមន្ត្រី អំពីការបង្កើតក្រុមមិត្តភាពរវាងសហគមន៍នៃប្រទេសទាំងពីរដើម្បីជួយគុណប្រយោជន៍សម្រាប់ប្រជាជននៃប្រទេសទាំងពីរសម្ដេចមានជំនឿជឿជាក់ថាចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនឹងមានការរីកចម្រើនជាលំដាប់